asgnition city group club league italy napoli បានសម្រេចតែងតាំងអតីតគ្រូបង្វឹកលោក Walter Mazzarri ជាអ្នកចាត់ការក្រុមរបស់ពួកគេម្ដងទៀតបន្ទាប់ពីបានបណ្ដេញឲ្យលោក Rudi Garcia ចេញពីតំណែងក្រោយដឹកនាំបានត្រឹម16ប្រកួតជាមួយលទ្ធផលលេងចាញ់ក្នុងកីឡដ្ឋាន Maradona នៃ League Italy Serie A រដូវកាលនេះ ក្លឹបលីកអ៊ីតាលីណាប៉ូលីបានសម្្រេចតែងតាំងអតីតគ្រូបង្វឹករបស់ខ្លួន Walther Mazzarri ដែលជាអ្នកຈັດការក្រុមរបស់ពួកគេម្ដងទៀតបន្ទាប់ពីបានបដិញ្ញតលោក Rodri Kassi ចេញពីតំណែងក្រោយដឹកនាំបានត្រឹម16ប្រកួតជាមួយនឹងលទ្ធផលលេងចាញ់នៅក្នុងកីឡដ្ឋាន Maradona នៃលីកអ៊ីតាលីស៊េរី A រដូវកាលនេះនេះគឺជាការវិលមកវិញរបស់លោក Walther Mazzarri ដែលជាអតីតគ្រូបង្វឹកធ្លាប់ដឹកនាំក្រុមណាប៉ូលីនៅក្នុងរដូវកាល2019រហូតដល់2013ផងដែរ មុនពេលដែលបិញ្ញាប់កីសានិយាទៅដឹកនាំក្រុម Inter Milan ស្ថិតនៅក្នុងលីកជួយគ្នានេះនោះគណៈដឹកកីសានិយារបស់លោកគឺមានរហូតដល់បិញ្ញាប់រដូវកាលនេះនៅក្នុងទូនេទីជាអ្នកຈັດការក្រុម Napoli ម្ដងទៀតលោក Walter Masseri ដែលមានវ័យ62ឆ្នាំរូបនេះក៏ធ្លាប់ជួយដល់ក្រុម Napoli លើកពាន Coppa Italia 2011-2012និងរងជើងពាន Supercoppa Italia អាណារួមជាមួយនឹងការបិញ្ញាប់ឆ្លលែករៀងទី2នៃលីកកម្ពុជា Serie A រដូវកាល2012-2013 ដែលជាចំណាត់ថ្នាក់ខ្ពស់ឈានទៅប្រកួតពាន UEFA Champions League នេះទៅនោះខណៈដែលការប្រជែងលីករដូវកាលនេះក្លឹប Napoli ពួកគេកំពុងស្ថិតនៅក្នុងចំណាត់ថ្នាក់ទី4របាំ21ពិន្ទុបੰដាអសាន់ហើយប្រកួតបន្ទាប់ត្រូវប៉ះក្រុមឈ ót លេខ5ក្លឹប Atalanta នៃសប្តាហ៍ទី13ដោយឡាយការសម្រេចបញ្ចប់នៃកិច្ចសន្យារបស់លោក Rodi Kassi គឺក្រោយពេលដែលដឹកនាំក្រុមលេងចាញ់នៅក្រុមលេខ17នៃក្លឹប Empoli 1-0នៅក្នុងកីឡាដ្ឋាន Maradona នាមជាក្រុមការពីដឹកនាំជើងឯករដូវកាលមុន